រដ្ឋប្តឹងអាជ្ញាធរនិងមន្ទីរសយោដីខេត្តកណ្ដាលដោយអះអាងថាយកដីពួកគាត់ទៅចេញប្លង់រឹងឲ្យអ្នកផ្សេងប្រជាពលរដ្ឋបានសម្ដែងការខកចិត្តនិងឈឺចាប់ជាពន់ពេកដោយលើកឡើងថាពួកខ្លួនខំប្រមូលទិញដីពីកសិករនៅឆ្នាំ2010និងបានគ្រប់គ្រងអាស្រ័យផលរហូតមកលុះដល់អំឡុងឆ្នាំ2019 2020និង2021ស្រាប់តែអាជ្ញាធរមូលដ្ឋានរដ្ឋបាលខេត្តកណ្ដាលជាពិសេសមន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់និងសយោដីខេត្តកណ្ដាលបែរជាយកដីពួកគាត់ទៅចេញបានកម្មសិទ្ធិប្លង់រឹងឲ្យបុគ្គលផ្សេងជាបន្តបន្ទាប់ទៅវិញជាហេតុនាំឲ្យពួកខ្លួនត្រូវខាត់បងផលប្រយោជន៍យ៉ាងធនធ្ងរដែលមិនអាចទទួលយកបានករណីនេះពុំមានការបកស្រាយពីលោកសុកណ្ណរិទ្ធប្រធានមន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់សយោដីខេត្តកណ្ដាលនោះឡើយសូមជម្រាបថាដីទំនាស់ខាងលើមានទំហំ60ហិកតាត្រង់ចំណុចបឹងរៀមពីមុនស្ថិតនៅភូមិឃ្លាំងមឿងជើងឃុំព្រៃអំពិលស្រុកសាច់កណ្ដាលបច្ចុប្បន្នបានប្ដូរដែនរដ្ឋបាលមកភូមិព្រៃក្របៅទី1និងភូមិព្រៃក្របៅទី2សង្កាត់ព្រៃអំពិលក្រុងអរិស័តខេត្តកណ្ដាលតែកតិនបញ្ហានេះពលរដ្ឋឈ្មោះមួនតុននៅភូមិពុករុស្សីកណ្ដាលឃុំពុករុស្សីស្រុកសាច់កណ្ដាលខេត្តកណ្ដាលនិងឈ្មោះពេជ្រក្រើននៅភូមិព្រៃក្របៅទី2សង្កាត់ព្រៃអំពិលក្រុងអរិស័តខេត្តកណ្ដាលដែលអះអាងថាខ្លួនជាម្ចាស់ដីរងគ្រោះខាងលើបានប្តឹងសុំកិច្ចអន្តរាគមទៅឯកឧត្តមសាយសំអល់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់កាលពីថ្ងៃទី2ខែកក្កដាឆ្នាំ2024ដោយបញ្ជាក់ថាចាប់ពីឆ្នាំ2019ដល់ឆ្នាំ2021រដ្ឋបាលខេត្តកណ្ដាលនិងមន្ទីររៀបចំដែនដីនគររូបនីយកម្មនិងសំណង់សយោដីខេត្តកណ្ដាលបានយកដីរបស់ពួកគាត់ទាំង2នាក់សរុប60ហិកតាត្រង់ចំណុចខាងលើមកកាត់ឈើចេញបានកម្មសិទ្ធិប្លង់រឹងឲ្យទៅអ្នកផ្សេងជាហេតុនាំឲ្យពួកខ្លួនរងការខាត់បងផលប្រយោជន៍យ៉ាងធ្ងន់ធ្ងរលោកមួនតុននិងលោកពេជ្រក្រើនបញ្ជាក់ថាដីមួយកន្លែងនេះគឺពួកខ្លួនបានប្រមូលទិញពីពលរដ្ឋអ្នកអាស្រ័យផលជាង10គ្រួសារកាលពីអំឡុងឆ្នាំ2010ពលគឺក្រោយពេលទិញរួចពួកគាត់បានកាន់កាប់និងអាស្រ័យផលបន្តរហូតលុះដល់អំឡុងឆ្នាំ2019ស្រាប់តែក្រុមហ៊ុនឯកជនមួយចេញមកអះអាងថាដីត្រង់ចំណុចខាងលើជាដីរបស់ក្រុមហ៊ុនហើយក្រុមហ៊ុនក៏បានដាក់គ្រឿងចាក់ឈូសឆាយលើកទំនប់ពាត់ក្តោបយកដីរបស់ពួកគាត់ទាំងបំពេញតែម្ដងមិនត្រឹមតែប៉ុណ្ណោះតំណាងក្រុមហ៊ុនថែមទាំងសម្លុតនិងគំរាមចាប់ពួកខ្លួនដាក់គុកទៀតផងដោយចោទថាអ្នកទាំងពីររំលោភយកដីក្រុមហ៊ុនជាមួយគ្នានោះភាគីក្រុមហ៊ុនបានស្នើទៅអាជ្ញាធរនិងមន្ត្រីជំនាញដើម្បីធ្វើប្លង់រឹងគ្របលើដីពួកគាត់ថែមទៀតបើតាមលោកមួនតុននិងលោកពេជ្រក្រើនខណៈពេលនោះពួកខ្លួនបានប្តឹងជំទាស់និងទប់ស្កាត់ប៉ុន្តែរាល់បណ្ដឹងរបស់ពួកគាត់ហាក់គ្មានប្រសិទ្ធភាពទាល់តែសោះជាក់ស្ដែងនៅខែសីហាឆ្នាំ2020រូបលោកបានប្តឹងទប់ស្កាត់ចូលរដ្ឋបាលខេត្តកណ្ដាលក្នុងនោះរដ្ឋបាលខេត្តកណ្ដាលមិនត្រឹមតែគ្មានដំណោះស្រាយប៉ុណ្ណោះទេដោយថែមទាំងយកដីពួកគាត់ដែលកំពុងមានទំនាស់ត្រង់ចំណុចខាងលើទៅកាត់ឈើនិងចេញបានកម្មសិទ្ធិប្លង់រឹងឲ្យតំណាងក្រុមហ៊ុនប្រមាណ70ឈ្មោះស្មើនឹង70បានសរុប60ហិកតាឆ្លើយតបនឹងការចោតប្រកាន់ខាងលើនៅល្ងាចថ្ងៃទី4ខែកក្កដាឆ្នាំ2024ដើមរៀងបានព្យាយាមសុំការអត្ថាធិប្បាយពីលោកសុកណ្ណរិទ្ធប្រធានមន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់និងសយោដីខេត្តកណ្ដាលប៉ុន្តែលោកពុំបកស្រាយឡើយដោយគ្រាន់តែឮសំណួរលោកចុចបិទទូរស័ព្ទតែម្ដងរីឯលោកស៊ីជីវុធានាយករដ្ឋបាលសាលាខេត្តកណ្ដាលនិងជាអ្នកណែនាំពាក្យបានថ្លែងថាពាក់ព័ន្ធបណ្ដឹងទប់ស្កាត់កាលពីឆ្នាំ2020នោះគឺរូបលោកពុំចាំទេព្រោះឯកសារច្រើនពេកយ៉ាងណាក៏ដោយលោកនឹងពិនិត្យមើលចំណែកលោកចន្ទរាអភិបាលក្រុងអរិស័តបានថ្លែងប្រាប់ដើមរៀងថាមកទល់នឹងពេលនេះរដ្ឋបាលក្រុងពុំទាន់ទទួលបានបណ្ដឹងពីភាគីណាមួយឡើយលោកចន្ទរាបន្តថាបើតាមលោកដឹងករណីខាងលើគឺកើតមានតាំងពីពុំទាន់បង្កើតក្រុងអរិស័តមកម្ល៉េះចំពោះលោកកៅចន្ទរាចៅសង្កាត់ព្រែកអំពិលឯនេះវិញបានថ្លែងថារូបលោកពុំទាន់ដឹងទេពាក់ព័ន្ធទំនាស់ខាងលើចាំមើលលោកសួរនាំគេសិនជុំវិញរឿងរ៉ាវខាងលើពលរដ្ឋជាង10គ្រួសារនៅសង្កាត់ព្រែកអំពិលបានចេញមុខអះអាងថាដីត្រង់ចំណុចបឹងរៀមស្ថិតនៅភូមិព្រែកក្របៅទី1និងភូមិព្រែកក្របៅទី2សង្កាត់ព្រែកអំពិលក្រុងអរិស័តគឺពួកខ្លួនកាន់កាប់និងអាស្រ័យផលតាំងពីឆ្នាំ1
1985មកម្លេះនឹងបានលក់ឲ្យឈ្មោះមុនតុននិងឈ្មោះពេជ្រក្រើននៅឆ្នាំ2010ប្រកាសមែនទោះជាយ៉ាងណាក៏ដោយលោកមុនតុននិងលោកពេជ្រក្រើនសូមស្នើយ៉ាងទទូចដល់អៃដាមគួចចម្រើនអភិបាលខេត្តកណ្ដាលអៃដាមសាយសំអល់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីកម្មសំណងជាពិសេសសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាមេត្តាជួយអន្តរាគមន៍ចាត់វិធានការផ្លូវច្បាប់ទៅលើមន្ត្រីនៃរដ្ឋបាលខេត្តកណ្ដាលដែលបានផ្អឹបបណ្ដឹងគាត់ទុកចោលរយៈពេល4ឆ្នាំហើយមិនដោះស្រាយនិងសុំឲ្យបើកការស៊ើបអង្កេតស្រាវជ្រាវពីភាពមិនប្រក្រតីនៃការកសាងបានកម្មសិទ្ធិប្លង់រឹងនិងសុំនារីកោចោលចំពោះវិញ្ញាបនបត្រសម្គាល់អចលនវត្ថុប្លង់រឹងដែលចេញក្របលើដីពួកគាត់ដោយក្តីអនុគ្រោះប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ